អនុប្រធានសភានៃប្រទេសរុស្ស៊ីនឹងឥដាំសេឡៃម្នាក់របស់ប្រទេសនេះប្រមាណថារុស្ស៊ីបានត្រៀមបើកទ្វារសង្គ្រាមជាមួយនឹង NATO ហើយគឺសង្គ្រាមលោកលើកទី3បណ្ដាញខ្សែព័ត៌មាន Newsvik បានស្រង់ការផ្សព្វផ្សាយនៃបណ្ដាញទូរទស្សន៍រដ្ឋនៃប្រទេសរុស្ស៊ីដោយបានឲ្យដឹងថារុស្ស៊ីដែលកំពុងតែធ្វើសង្គ្រាមនៅលើតំបន់អ៊ុយក្រែននោះគឺកំពុងតែកើនឡើងយ៉ាងខ្លាំងប៉ុន្តែបាន permian tha sengkriem dai chien to dal ka vi prahar chmuoy ning kong toap NATO no keu samrab Russia ban triem ruoch rot os hai keu mean nei tha tvie sengkriem do thom dambei sengkriem chmuoy ning NATO keu ban triem krob chrum chruoch os hai ne leu kampithi muoy nei turatuh Russia channel 1 ban banchak tha ka leuk toap lok lui proti Ukraine vi chou dal damnak ka chong krei hai meut tey នៅក្នុងបទសម្ភាសន៍មួយជាមួយនឹងបណ្ដាញទូរទស្សន៍របស់រុស្ស៊ី Channel 1នេះគឺកម្មវិធី Evenings ជាមួយនឹងលោក Vladimir Solovy បានរំលឹកនៅទូស្នៈរបស់លោកហើយនឹងការពីនិតឃើញរបស់លោកដោយបានបង្ហាញថាការពាក់ព័ន្ធនៅក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនมันគួរណាថ្មធាញហើយឈ្ពោះទៅរកសង្គ្រាមជាមួយនឹងក្រុម បច្ចមប្រតិទិ្ធនោះទីលោកកត់ថាវាដូចជាឈគត់លីលីតទីបើពួកបច្ចមប្រតិទិ្ធទាញឲ្យមានសង្គ្រាមដូចនេះគឺឈគត់លីលីតយ៉ាងដូចនេះបើតាមអ្នកវិភាគម្នាក់នេះដែលមើលទៅដូចជា Newsvik ដាក់ទុនន िती ថាទីអដាមសិន័យតូទៀតផងនោះបានឲ្យដឹងថាការពាក់ព័ន្ធសង្គ្រាមបន្តជាមួយនឹងបច្ចមប្រតិទិ្ធវាលំបាកខ្លាំងណាស់វាភ័យស្រួយខ្លាំងណាស់នៅពេលនេះប៉ុន្តែពួកបច្ចមប្រតិទិ្ធ ដែលផ្ដាល់ជំនួយថែមទៀតផ្នែកសាភិវឌ្ឍន៍ធនធននិងទំនើបទៀតនោះគឺវាស្មើនឹងពួកប្រចាំប្រទេសលោកដៃចូលជ្រើលណាស់ទៅហើយនៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបើតាមការយុខេញរបស់អដាមសេនីរូបនេះគឺបណ្ដាប្រទេសនៅបាល់ទិកមានប៉ូឡូននិងចក្រភពអង់គ្លេសជាដើមក compong តែទីនសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះគឺធ្លាក់នៅក្នុងសង្គ្រាមជាមួយនឹងអង្គការ NATO ជាមូលក្រេនេះលោកអង់ដ្រេកូរូកាវអនុប្រធានសភាដូចមាននៃប្រទេសរុស្ស៊ីនិងអតីតបញ្ជាការរងនៃកងទ័ពរុស្ស៊ីប្រចាំនៅភៀកខ ান্ত បងប្រទេសបាននិយាយថាការពែកពួនរបស់ NATO បើគ្លាក់ក្នុងសង្គ្រាមជាមួយនឹងរុស្ស៊ីគឺវាស្មើនឹងការបង្កឲ្យមានសង្គ្រាមនុយក្លេអ៊ែរហើយវាជាអតិពលអក្រក់និងវានិសកម្មធំធេងណាស់ដែលអ្នកស្ម័នមន្តដល់មនុស្សទី ល like well. ោក Andres Korotskau បានឫគុណអតីតមេបញ្ជាការកងទ័ព NATO វិស្លែកក្លឹកដែលបានថ្លែងថាសង្គ្រាមនៅក្នុងទឹកដីអ៊ុយក្រែនມັນអាចបញ្ចប់បានបើ NATO មិនចូវអន្តរកម្មនោះលោកថាការថ្លៃដូចនេះរបស់អតីតមេតប NATO នោះនេះស្មើនឹងការបញុះសង្គ្រាម NATO និងរុស្ស៊ីទៅហើយបើតាមអនុប្រធានសុភានៃប្រតិអ៊ុយក្រែននោះ គឺទ្វេសង្គ្រាមដែលរុស្ស៊ីបើកធ្វើឡើងដើម្បីបង្កកងសង្គ្រាមជាមួយនឹង NATO នោះគឺមានលក្ខណៈធំធេងណាស់ហៅថាសង្គ្រាមយកក៏ថាបានប៉ុន្តែវាក៏អាចខ្លាយជាសង្គ្រាមលោកលឹកទី3ផងដែរអនុប្រធានសភារបស់នេះបានបញ្ជាក់ថាសម្រាប់រុស្ស៊ីអាចប្រើប្រាស់មីលស៊ីលបាញ់100គ្រាប់ តែមួយថ្ងៃក៏បានដែរបើសសង្គ្រាមឈានដល់ផ្ទុះជាមួយនឹង NATO ទៅហើយនោះអាងថារុស្ស៊ីគ្មានខ្វះមីស៊ីលដើម្បីធ្វើសង្គ្រាមនោះទីនៅពេលដែលអ្នកសាព័ត៌មានសួរបញ្ជាក់បន្ថែមទៀតលោក zollo vichau ando wing បានលើកឡើងថាលោក Vladimir Putin និងរដ្ឋាភិបាលរបស់លោកបានត្រៀមរួចហើយក្នុងការធ្វើសង្គ្រាមដល់ធំជាមួយនឹង NATO ចំណែកឯអនុប្រធានរដ្ឋសភាកូរ៉េខាងជើងនោះនៅតែបន្តជាតារុស្ស៊ីពលសាមគ្គីភាពក្នុងការធ្វើសង្គ្រាមជាមួយនឹងពួកប្រចាំព្រឹត្តិអនុប្រធានរដ្ឋសភានោះនេះដែលធ្លាប់ជាមេតួបរបស់រុស្ស៊ីផងដែរបានបញ្ជាក់ថារុស្ស៊ីមានការបំរុងទុកគ្រប់ជន្ទ្រយោហើយគ្រប់ស្ថានភាពអស់ហើយទាំងស្បៀងទាំងកាំទ័ពទាំងក្របរំសើវទាំងអាវុធគ្រប់ប្រភេទទាំងអស់ដើម្បីសង្គ្រាមបើសង្គ្រាមនោះ ទីញតទៅដល់សង្គ្រាមជាមួយនឹងពួកបច្ចម្ប្រតិចាំពេលដែលមានការបារម្ភអំពីសង្គ្រាមកាន់តែផ្ទុះធំឡើងថែមទៀតនៅលើទឹកដីអ៊ុយក្រែនហើយជំនួយនៅតែចូលសួរទៅតាម NATO អាចជួយអ៊ុយក្រែនបានទៀតគឺទីក្រុងមូស្គូបានរំលឹកដល់ដដែលៗថាមូស្គូនឹងមិនប្រើប្រាស់អាវុធនុយក្លេអ៊ែរនោះទេតែបាននិយាយក្តី ណ <ider's> <Jincción> <sharp> um, world ែនាំពាកវិមានកឹមឡាំងដីមិត្រីបេសឆកូវបានបញ្ជ ih មិនព្រមឆ្លោតចម្ពោះសំនួររបស់អ្នកសាព័រមីនថាតើបាន NATO ផ្ទុះសង្គ្រាមជាមួយនឹងរុស៊ីនោះតើវាអាចសង្គ្រាមប្រភេទណាវាអាចជាសង្គ្រាម nuclear ដែលនោះទីត្រង់ចំណុចនេះណែនាំពាកវិមានកឹមឡាំងមិនបានបង្ហើបអ្វីនោះទីទោះរន្ធតែបានអានថាត្រង់ចាំមើលស្ថានភាពជាក់ស្ដែងជាមួយនឹង ស្រាប់ពេលដែលអនុប្រធានរដ្ឋសភានៃប្រទេសរុស្ស៊ីនិងជាអតីតមេធាវីរបស់រុស្ស៊ីទទួលបន្ទុកនៅភូមិភាគខាងត្បូងនៃប្រទេសបេឡារុស្សអនុកវិញប្រធានាធិបតីរបស់ប្រទេសនេះដែលជាមិត្តភក្តិស្មោះត្រង់នឹងជាអាយងរបស់លោកលោកលាឌីមីពូទីនគឺលោកអេលិចសាន់ដឺលូកាឈិនកូ បានប្រកាសថាពួកប្រចាំប្រទេសកំពុងតេជាញប្រតិរបស់โลกឲ្យធ្លាក់ក្នុងសង្គ្រាមជាមួយនឹងអ៊ុយក្រែនលោកបានបញ្ជាក់ទៀតថាពួកប្រចាំប្រទេសមានលេសដូចនេះដើម្បីឈ្លានពានប្រទេសរបស់โลกតែប៉ុណ្ណោះឲ្យមានផែនការផ្តួលរំលំโลกតែប៉ុណ្ណោះ សម្រាប់លោកខាឈិនកូបានបញ្ជាក់ថាបេឡារុសនឹងមិនចុះពាក់ព័ន្ធនឹងសង្គ្រាមអ៊ុយក្រែននោះទេលើកលែងតែមានការវិប្រហាណាមួយពីប្រទេសណាមួយពីសមាជិកអង្គការ NATO លោកអេលិចសេនដឺលោកខាឈិនកូដែលជាជញ្ជនផ្ដាច់ការដ៏ខ្លាំងនៅបេឡារុសជាអាចងរបស់លោកពូទីនបានបញ្ជាក់ដូចនេះថាលោកពូទីន មណ្ដដែលស្នើឲ្យលោកចូលរួមក្នុងសង្គ្រាមអ៊ុយក្រែននោះទីហើយលោកពូទីងក៏មិនដដែលសុំឲ្យលោកវាយប្រហារទៅលើព្រំដែនអ៊ុយក្រែនម្ដងណានោះទីលោកថាប្រទេសនៃក្រុម NATO ឯណោះទីដែលជែកតែរុញ Belarus ឲ្យចូលពាក់ព័ន្ធនឹងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលោកបានសង្កត់ធ្ងន់ថា Belarus នៅតែប្រកាន់ជំហរថាចង់ឆ្ងាយពីសង្គ្រាមបែបនេះប៉ុន្តែ លោកអានថាបេឡារុស្សប្រកាន់ចំហការពៀតទឹកដីរបស់ខ្លួនគឺมันទម្លាក់អាវុធនៅចំពោះមុខការឈ្លានពានឬក៏ការបង្កสงครามពីភាគីមកខាងនុគទីបើតាមលោកកាឆេងកូលោកចងឃើញสงครามនៅលើទឹកដីអ៊ុយក្រែនឆាប់បាត់បញ្ចប់បើតាមអ្នកជំនាញផ្នែកយុធាមើលឃើញថាប្រទេសដែលចង់ ទៀញឲ្យ NATO ពាក់ព័ន្ធនឹងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះដំណងប្រទេសប៉ូឡូនច្រើនជាងគេព្រោះគេដឹងថាមេរននាំប្រទេសប៉ូឡូនមានគណនគុំគួនខ្លាំងជាមួយនឹងលោកពូទីនហើយម្យ៉ាងទៀតមេរននាំប៉ូឡូនគិតថាបើ NATO មិនពាក់ព័ន្ធលើសង្គ្រាមលើទឹកដីអ៊ុយក្រែននោះទីគឺគ្មានរកទីបញ្ចប់នោះទី ការពិបាកមុនកិតសែតអ៊ុយក្រែនអ៊ុយក្រែនប្រដាបានចប់ឆែកថាមីស៊ីលយ៉ាងតិច2គ្រាប់បានបាញ់ធ្លាក់នៅក្បែរព្រំដែនប៉ូឡូនរវាងអ៊ុយក្រែននិងប៉ូឡូនដែលនៅពេលនោះគឺប៉ូឡូនផ្ដាល់សញ្ញាប្រមានថាកុំអោយធ្លាក់លើទឹកដីប៉ូឡូនអោយសោះគឺប៉ូឡូននឹងវាយប្រហារភ្លាមទៅលើអ្នកដែលបាញ់មីស៊ីលលើទឹកដីប៉ូឡូនមីស៊ីលដែលបានបាញ់ធ្លាក់ក្បែរទឹកដីក្បែរព្រំដែនប៉ូឡូននោះ គឺមីស៊ីលបាញ់ចេញពីកងទ័ពរុស្ស៊ីប៉ូឡូនបានបដិសញ្ញាទៀតថាប៉ូឡូនមិនខ្លាចធ្វើសង្គ្រាមនោះទេ យ៉ាងណាម៉តិបូឡូញពេលនេះខ្លាចជាការបែងចែកអាវុធទៅអ៊ុក្រែនទៅហានខ្លាចជាទឹកដីដែលវឹកវើកក្នុងតំបន់អ៊ុក្រែនក្នុងការប្រព្រឹត្តអាវុធរបស់ពួកប្រចាំប្រទេសដើម្បីយកទឹកធូរសង្គ្រាមលើទឹកដីរបស់អ៊ុក្រែនជាមួយនឹងរុស្ស៊ីប្រធានាធិបតីបូឡូញបានថ្លែងថាគ្រប់លោកក៏ចាំគីង ការបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនផងដែរប៉ុន្តែโลกមិនចំឃើញរុស្ស៊ីគឺលោកពូទីនដណ្ដើមទឹកដីប្រទេសជិតខាងនោះទីយ៉ាងនេះក្ដីអ្នកជំនាញផ្នែកយុទ្ធាធិការនៅតែປະមានថាភីផយស្រួយដែរអាចបង្កឲ្យមានសង្គ្រាម NATO និងរុស្ស៊ីគឺភយស្រួយបំផុតនៅក្នុងស្ថានភាពបែបនេះព្រោះថាអាវុធជាច្រើនដែរ ជញ្ជីងពីប៉ូឡូនស្តាយជាអាវុធរបស់ NATO ហើយថាបើវាផ្ទុះសង្គ្រាមនោះគឺជាសង្គ្រាមដំបង់ប្រហែលជាมันអាចសង្គ្រាមលោកនុទីព្រោះប្រទេសផ្សេងៗទីទំនងมันចូលរួម ជ <taringrawd> pues ួយរុស្ស៊ីនោះទីទូបីសម្ព័ន្ធមិត្តរុស្ស៊ីមានទាំងចិនមានទាំងអេរ៉ង់មានទាំងគុយបាវេនេស៊ុយអេឡាក៏ដល់នោះក៏ពុំអាចមានលទ្ធភាពលើកទបមើជួយរុស្ស៊ីបានផងដែរសម្រាប់តៃកូរីខាងជើងក៏ដូចនេះគេហៅថាសង្គ្រាមតម្បន់ឬសង្គ្រាមនៅអរ៉បហើយអ្នកជំនាញផ្នែកយុទ្ធាមើលឃើញថាបើ NATO មិនចိုးពាក់ព័ន្ធនឹងសង្គ្រាមនៅលើតំបន់អ៊ុយក្រែននោះទីគឺពិតជាគ្មានរកទីបញ្ចប់ឃើញ ទីគឺសម្ដេចនឹងអតីតមេបញ្ជាការកងទ័ព NATO លោក Wislew Sklek ដែលបានលើកឡើងថាអ៊ុយក្រែននឹងមិនអាចឈ្នះសង្គ្រាមជាមួយនឹងរុស្ស៊ីនោះទេបើ NATO មិនអន្តរាគមន៍ បីទទួលបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបបវិភាគកំណត់កម្រិតព្រមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info